ពលរដ្ឋរីគុណរឿងកងត្រូលជជុះនៅស្រុកកែវសីមាជំរិតទីលុយពីឈ្មួញអ្នកដឹកឈើមិនឲ្យរំលងសំបីតែមួយកតុយបាទប្រជាពលរដ្ឋនៅភូមិស្នែងបានលើកឡើងថាក្រុមពីនិតអាវុធជាតិទុះមានអាវុធហត្ថដែលដឹកនាំដោយលោកស្វាយសវណ្ណារីឯនគរបាលវិញដឹកនាំដោយលោកស៊ុនសំអល់បាទហៅកិច្ចនិងលោកមនី ហើយក្រុមសមត្ថកិច្ចទាំងពីស្ថាប័ននេះត្រូវបានគេអះអាងថាមានការចាត់តាំងពីលោកស្នងការខេត្តនិងលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តដើម្បីធ្វើការត្រួតពិនិត្យសុវត្ថិភាពចរាចរណ៍និងអាវុធជាតិទុះមិនដូច្នោះអីក្រុមនេះបានធ្វើសកម្មភាពស្ទាក់ខ្វាត់ម៉ូតូរថយន្តគ្រប់ប្រភេទរបស់ឈ្មួញដែលដឹកឈើឆ្លងកាត់ទីនោះឲ្យបង់លុយឲ្យខ្លួនមិនឲ្យរំលងសំបីតែមួយម៉ូតូ ឬឈើមួយកន្ទុយហើយក៏គ្មានឈ្មួញណាម្នាក់អាចគេចផុតពីកណ្ដាប់ដៃសមត្ថកិច្ចដែលឈរជើងនៅចំណុចនោះទេអ្នកដឹងដឹកតិចបងតិចអ្នកដឹកច្រើនបងច្រើនគឺត្រូវតែបងជាកំហិតទង្វើបែបនេះអាចធ្វើឲ្យអាចហៅបានថាជាកងត្រួតជជុះប្រភពដដែលបានបន្តថាសកម្មភាពនេះមិនមែនជាការត្រួតពិនិត្យអាវុធជាតិទុះនោះអីទេហើយក៏មិនមែន ជាការបង្ក្រាបឬទប់ស្កាត់បទល្មើសព្រៃឈើអីដែរវាជាសកម្មភាពគៀបយកលុយច្រើនពីអ្នករកស៊ីបង្កការលំបាកដល់ប្រជាពលរដ្ឋបន្ថែមមួយកម្រិតទៀតជាក់ស្ដែងនៅយប់ថ្ងៃទី 14 ឈានដល់ថ្ងៃទី15ខែឧសភានេះមានរថយន្តកែច្នៃឡុងគ្រីសឺហើមបាឡែនស្វាត់សាំយ៉ុងជាដើមបានដឹកឈើបោះពួយឆ្លងកាត់បារះមួយនេះបានយ៉ាងរលូនបាទ ប្រភពច្បាប់ការមួយទៀតបានបង្ហើបថាកាលដែលលោកមេបញ្ជាការខេត្តនិងស្នងការខេត្តបញ្ជាឲ្យដាក់បារះបិទផ្លូវនៅចំណុចភូមិស្នែងនេះគឺដើម្បីឲ្យឈ្មួញរកស៊ីឈើប្រកបបកក្រោយមកដឹកឈើនៅតាមច្រកដាក់វិញបាទដាក់ដាំវិញបាទ ម្យ៉ាងទៀតគឺដើម្បីរកកញ្ចប់ប្រាក់ពីឈ្មួញនៅស្រុកកែវសីមានេះផងដែរឆ្លើយតបនឹងការលើកឡើងនេះលោកហែមបូរ៉ាបូណារ៉ាណារ៉ែបាទលោកហែមបូណារ៉ែលបាទមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីបានថ្លែងនៅព្រឹកថ្ងៃទី 15 ខែឧសភានេះថាជាគោលការណ៍លោកបានបញ្ជាឲ្យដាក់បារះនៅទីនោះដើម្បីត្រួតពិនិត្យអាវុធជាតិទុះនិងយានយន្តខុសច្បាប់ បទដ្ឋានបច្ចេកទេសពាក់ព័ន្ធរឿងយកលុយកាក់លោកមិនទាន់បានដឹងនោះទេចាំសួរទៅមន្ត្រីសិនឯលោកឡាវសុខាស្នងការខេត្តមណ្ឌលគិរីបានបញ្ជាក់ដូចនឹងលោកបញ្ជាការខេត្តដែរតែថាលោកមិនអនុញ្ញាតឲ្យយកលុយកាក់ឡើយតែបើមានករណីនេះកើតឡើងគឺត្រូវចាត់វិធានការកដៅហើយបាទពាក់ព័ន្ធនឹងខេត្តមណ្ឌលគិរីយើងបាទ ការឆ្លងកាត់ខេត្តមណ្ឌលគិរីដូចឆ្លងកាត់ស្រុកស្នួលទៀតបាទធំបាទខ្ញុំថាខ្ញុំក៏អាចនិយាយយ៉ាងបានដែរបាទខ្ញុំដឹងខ្ញុំក៏ចាត់ការហើយបាទនេះជាបាទខ្ញុំដឹងបាទនេះជាសម្ដីកថាខ្ញុំសារជាវិយុសមតិបាទប៉ុន្តែអ្វីដែលដឹងនោះគឺដឹងរួចតែហើយដឹងទាំងជាប់ដងទៅទៀតបាទយើងដឹងថាខេត្តមណ្ឌលគិរីហើយ នៅស្រុកកែវសីមាជាមួយនឹងក្រចេះស្នួលយើងនេះគឺវាមានព្រំប្រទល់ជាប់គ្នាហើយក៏មានច្រកល្បៀងច្រើនដែរឈើសំបីថាឈើមួយមកដើមក៏ចេញទៅគេដឹងដែរក៏ប៉ុន្តែចេញរាប់សិបឡានមិនក៏អត់ដឹងតែប៉ុតនៅក្នុងនៅកែវសីមាយើងមានកន្លែងគេថាបើសិនជាអស់លោកនិយាយថាមិនដឹងទៀតខាងពីរាជធានីបជាខាងក្រសួងទៅទៅចាប់រាប់សិបពាន់រាប់សិបម៉ឺនគីបដាក់ក្នុងព្រៃនោះ នឹងអស់លោកនិយាយថាអត់ដឹងទៀតឬក៏យ៉ាងម៉េចលោកបាទធំនៅចំណុចកែវសីមាយើងដូចមានគេថាដែនជំរកជីវៈចម្រុះបាទតែមានកងកម្លាំងចម្រុះទីនទាំងមេព្រៃមានទាំងកងរាជអាវុធហត្ថមានទាំងអស់នៅក្នុងកន្លែងហ្នឹងតែអ្វីដែលឆ្លងកាត់បានគឺនៅតែឆ្លងបានមកស្រុកឈ្មោះដដែលហើយមួយទៀតស្រុកឈ្មោះយើងក៏វាគេថាជាផលលំបាកដែរវាជាជនគេថាអាជ្ញាធរនឹងគេថាជាពលរដ្ឋរស់ស៊ីតាមរយៈការដឹកឈើក៏យើងមកធ្វើអីតែភាពពិតទេ
អ្នកដែលដឹកឈើកប៉ិចកប៉ុងអ្នកណាដែលច្រកក្រោមហ្នឹងអត់ក្រោមឃ្លៀកហ្នឹងអត់គឺថ្នាក់អុកញ៉ាមួយចំនួនច្រកក្រោមក្រោមឃ្លៀកបាទវិធីសាស្ត្រយករៀសធ្វើបាទរកស៊ីលើកដងរៀសហ្នឹងបាទវិធីសាស្ត្រឲ្យចូលទៅដឹកទៅក្នុងម៉ូតូមួយមួយគីបជាងចិត្តមួយគីបបាទតែមកពេញម៉ូតូទៅមកជីដុកបាត់ហ្នឹងជីដុកបាត់ហើយយើងអីថាទៅមិនរួចវិធីសាស្ត្រហើយយើងឃើញកន្លងមកឃើញស្រាប់ហើយដឹកអ្នកខ្លះហ្នឹងស្លាប់ដោយសារការដឹកឈើហ្នឹងគ្រោះថ្នាក់ចរាចរណ៍ហើយតាមតាមគ្រូថាបើមិនរអាហ្នឹងខ្ញុំបានអីរហាហើយមួយទៀតចាប់ពីចំនួនមុនមកហើយប្រជាជនរស់នៅទីនោះគេរអីគេបាទមួយទៀតយើងចង់និយាយថាមូលហេតុអីបានអាជ្ញាធរនៅតំបន់ហ្នឹងអត់ឲ្យប៉ះពាល់ទៅលើអត់ឲ្យគេថាមានការបង្ក្រាបបាទបង្ក្រាបយ៉ាងម៉េចបង្ក្រាបទៅខ្លាចវាដឹកធ្ងន់ទៅវាដួលទៅវាងងល់ដួលងងល់បាទអញ្ចឹងចាំឲ្យវាដឹកមកដល់ផ្ទះអុកញ៉ាមួយចំនួនសិនទៅចាំយកចាំនឹងវិញបាទចាំនឹងវិញបាទ